ជាក់ស្ដែងអត្រាអាយុវ័យចំណាស់នៅជប៉ុនមានការកើនឡើងជាងអត្រាអាយុវ័យក្មេងជាច្រើនដងក្នុងរយៈពេលប្រមាណឆ្នាំនេះដែលធ្វើឲ្យប្រទេសជប៉ុនកំពុងប្រឈមបញ្ហាទៅលើកំណើនអ្នកវ័យចំណាស់យ៉ាងខ្លាំងប៉ុន្តែអ្នកដឹងទេហេតុអ្វីបានជាជនជាតិជប៉ុនមានអាយុវែងជាងគេក្នុងពិភពលោកទី1របបអាហារប្រជាជនជប៉ុនភាគច្រើនបរិភោគអាហារបែបសុខភាពច្រើនដូចជាអាហារបែបត្រីស្រស់និងសារាយសមុទ្រដែលក្នុងអាហារប្រភេទនេះមានវីតាមីនបំប៉នខ្លាំងដូចជា Omega 3 ដែលធ្វើឲ្យជួយកាត់បន្ថយជំងឺបេះដូងនិងជំងឺមហារីកបានជាពិសេសជនជាតិជប៉ុនចេះគ្រប់គ្រងបរិមាណអាហារភាគច្រើនពួកគាត់មិនសូវញ៉ាំច្រើនពេកទេវាក៏ជាកត្តាក្នុងការជួយរំលាយអាហារផងដែរទី2តែបៃតងពួកយើងសុទ្ធតែដឹងនៅក្នុងស្លឹកតែបៃតងគឺមានសារធាតុដែលអាចការពារមិនឲ្យកើតជំងឺមហារីកបាននៅជប៉ុនអ្នកអាចរកទិញតែបៃតងបានយ៉ាងងាយស្រួលហើយប្រជាជនជប៉ុនមានទម្លាប់ផឹកតែបៃតងរាល់ថ្ងៃទី3អនាម័យរង្វាស់អនាម័យនៅជប៉ុនគឺមានការទាមទារខ្ពស់សឹងតែគ្រប់ទីកន្លែងគឺអាចរកទឹកសាប៊ូលាងដៃបានការសម្លាប់មេរោគនិងរក្សាអនាម័យគឺជាកត្តាជំរុញសុខភាពដ៏ល្អមួយទី4ត្រួតពិនិត្យសុខភាពប្រជាជនជប៉ុនមានទម្លាប់ពិនិត្យសុខភាពមួយឆ្នាំម្ដងទម្លាប់នេះអាចកាត់បន្ថយកុំឲ្យមេរោគរាលដាលខ្លាំងគ្រូពេទ្យអាចទប់ស្កាត់បានភ្លាមនៅពេលពិនិត្យឃើញសុខភាពខុសប្លែកពីធម្មតាទី5ការហាត់ប្រាណប្រជាជនជប៉ុនចូលចិត្តហាត់ប្រាណយើងអាចឃើញមនុស្សចាស់ភាគច្រើនចូលចិត្តដើរហាត់ប្រាណនៅពេលព្រឹកនិងនៅតាមក្លឹបហាត់ប្រាណទី6ទោះបីជាមានវ័យចំណាស់ក៏នៅតែធ្វើការប្រជាជនជប៉ុនមានទម្លាប់ឯករាជ្យនិងយកចិត្តទុកដាក់ធ្វើជាធម្មតានៅតាមផ្ទះនីមួយៗគេមិនសូវឃើញមានអ្នកបម្រើការងារតាមផ្ទះទេរាល់ថ្ងៃរាល់ការងារទាំងអស់គឺត្រូវរៀបចំទុកដាក់ដោយខ្លួនឯងដូច្នេះទោះនៅពេលមានវ័យចំណាស់ក៏ពួកគាត់នៅតែបន្តការងារដោយខ្លួនឯងពីព្រោះការធ្វើការមានន័យថាអ្នកនៅមានជីវិតនិងមានតម្លៃ